លវាំងងាយឡាវាំងប្រេះប្រេះប្រេះងាយសុនសាទ រៀបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនថ្ងៃនេះចេញវីដេអូមួយคลิปទៀតហើយគឺវីដេអូជញ្ជូនស្រូវវាយស្រូវនឹងណាបងប្អូនបាទ និយាយបើថាធុញថប់មែនតែនព្រៀងប្រហែលថ្ងៃជាប់គ្នារហូតច្រូតតាំងពីច្រូតស្រូវហើយធ្លាក់ភ្លៀងមក3 4ថ្ងៃអញ្ចឹងដាក់ស្រូវ នឹងជាការប្រហែលថ្ងៃដែរអញ្ចឹងដល់ពេលទៅជញ្ជូនមានអីបងប្អូនស្រូវអលេះលួយអស់នៅនឹងដីហ្នឹងគ្មានទៅជាប់ជាមួយនឹងដើមក្មួយខ្ញុំកំពុងតែរៀបស្រូវដាក់នឹងបេអាសម្រាប់ជញ្ជូនគឺអត់ពិបាកទេបងប្អូនយើងគ្រាន់តែមានបេមួយហើយក្រាលនឹងដីមកយកស្រូវមកដាក់ពីលើហ្នឹងមកប្រហែលគុំប្រហែលគុំដូចនេះខាងក្មួយគាត់ជញ្ជូនហ្នឹង អាយើងជូនបែបហ្នឹងបងប្អូនបើសិនជាយើងជូនមួយមួយគឺវាយូរអញ្ចឹងយើងមានតែវិធីក្រាលបេហើយចាប់ជញ្ជូនអញ្ចឹងរាល់ពាក្យសម្ដីណាមួយដែលខុសឆ្គងសូមបងប្អូនខន្តីអភ័យទោសដល់ខ្ញុំបាទវីដេអូហ្នឹងសូមអស់ប៉ុណ្ណឹង។